ឱកាសពិសេសពីមជ្ឈមណ្ឌលថែរក្សាសម្ផស្សមេកាបែលបានបីផ្ទៃចំណេះដឹងផ្នែកថែរក្សាសម្ផស្សជូនដល់ស្ត្រីទាំងឡាយនៅក្នុងប្រទេសកម្ពុជាមជ្ឈមណ្ឌលថែរក្សាសម្ផស្សមេកាបែលយើងខ្ញុំសូមផ្ដល់ជូននូវវគ្គសិក្សាខ្លីដូចជាបង្រៀនអំពីការវិភាគស្បែកមុខ1សក់ដោយម៉ាស៊ីនកុំព្យូទ័របង្រៀនអំពីវិធីម៉ាស្សាមុខ1ដងខ្លួនបង្រៀនអំពីវិធីព្យាបាលមុខ1ដងខ្លួនដោយប្រើម៉ាស៊ីនទំនើបៗ បង្រៀនអំពីវិធីព្យាបាលមុខ1ដងខ្លួនដោយប្រើម៉ាស៊ីនទំនើបៗបង្រៀនអំពីវិធីសម្រោចរាងដោយមិនប៉ះពាល់ដល់សុខភាពស្បែកបង្រៀនអំពីវិធីប្រើប្រាស់ផលិតផលប្រកបដោយសុវត្ថិភាពនិងប្រសិទ្ធភាពខ្ពស់ជាពិសេសមជ្ឈមណ្ឌលមេកាបែលក៏មានបង្រៀនអំពីសុខភាពនិងអនាម័យស្បែកព្រមទាំងវិធីទប់ស្កាត់ស្បែកមិនឲ្យចាស់ទៅតាមវ័យផងដែរចាប់ទៅទួចចូលឈ្មោះចូលរៀនពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី31ខែ
ក្រោយបញ្ចប់វគ្គសិក្សាមជ្ឈមណ្ឌលក៏មានការធ្វើតេស្តជ្រើសរើសសិស្សដែលមានសមត្ថភាពឲ្យចូលបម្រើការងារក្នុងមជ្ឈមណ្ឌលមេកាបែលដោយទទួលបានប្រាក់ឧបត្ថម្ភចាប់ពី$150ឡើងទៅបញ្ជាក់ការសិក្សាវគ្គខ្លីនេះលោកអ្នកអាចបង់ជាប្រាក់រំលោះក៏បានសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកទូរស័ព្ទលេខ093 315000 010 315000